បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានមេរៀនចង់ចែកម្លែកជូនបងប្អូនអរគ្នាទាក់ទងនឹងការធ្វើឲ្យសត្វហោះដែលមានការជិះឆាប់យងឬក៏លក្ខណៈមនុស្សជិះបែបនេះឬក៏សត្វជិះបែបហ្នឹងអញ្ចឹងណាបងប្អូនអូខេនេះលក្ខណៈបែបនេះអញ្ចឹងខ្ញុំមានព្រមមួយពេលបងប្អូនអាច copy ព្រមនេះមកបន្តមកទៀតបងប្អូនចូលទៅកាន់ChatGPT ហើយបងប្អូនផាសចូលមកដើម្បីឲ្យ ChatGPT generate រូបភាពឲ្យយើងខុសៗគ្នាចំនួន10អញ្ចឹងណាបងប្អូនបងប្អូនឥឡូវខ្ញុំជ្រើសរើសយកទី3នេះចុះហើយយើង copy មកយើងចូលទៅកាន់ leonardo.ai ហើយយើងផាសព្រមហ្នឹងដើម្បីយើងធ្វើការ generate ព្រមទៅជារូបភាពអញ្ចឹងណាបងប្អូនពេលយើងចុចពាក្យថា generate មកបងប្អូនកុំភ្លេចមើលតាក់ទងនឹងកន្លែង image dimension ណាប្រយ័ត្នបងប្អូនច្រឡំជ្រើសរើសsize ខុសៗគ្នាផ្សេងទៀតតែមិនមែនជា size ដែលបងប្អូនចង់បានអញ្ចឹងណាដូចជានេះ 16.9 នេះបានន័យថាទំហំរូបភាពផ្ដេកហើយយើងយក size TikTok នេះ 9.16 នេះបានន័យថាទម្រង់ប្រឆោអញ្ចឹងណាបងប្អូនអូខេឥឡូវយើងមើលអូខេលយមែនទេបងប្អូនស្អាតមែនទេអញ្ចឹងនេះជារូបភាពមួយដែលបងប្អូនអាចធ្វើការយកទៅ generate ធ្វើជាវីដេអូដើម្បីយើងផុសនៅក្នុង YouTube Short Facebook Reel ឬក៏ TikTok ជាដើមអញ្ចឹងណាបងប្អូនហើយវា viral មែនទេព្រោះវាប្លែកភ្នែកមែនទេបងប្អូនមើលទៅគឺស្អាតមែនទេអញ្ចឹងបងប្អូនអាច download រូបភាពនឹងទុកមកអូខេ download មកថាខ្ញុំ download ពីរូបភាពនឹងចុះអូខេអញ្ចឹងទាក់ទងនឹងរូបភាពមួយនេះបងប្អូនអាចធ្វើការ generate បានសម្រាប់ខ្ញុំមានរូបភាពនឹងរួចរាល់ហើយតែបើសម្រាប់បងប្អូនអត់មានរូបភាពនឹងទេបើសិនជាឃើញរូបភាពនៅក្នុង YouTube Short របស់គេឬក៏ Facebook TikTok អីបងប្អូនអាចធ្វើការ screenshot ឬក៏យើងថតវាយកតែប៉ុណ្្នេះមកហើយយើង save វាទុកដើម្បីយើងយកទៅសួរនៅក្នុង ChatGPT អញ្ចឹងណាគេឥឡូវខ្ញុំ save ដាក់ក្នុងវីដេអូអញ្ចឹងយើងចូលមកកាន់ ChatGPT អញ្ចឹងយើងចូលមកយករូបភាពដែលយើងបាន save បាញ់មិញនេះមកបន្តមកបងប្អូនអាចសរសេរមាន2របៀបឥឡូវយើងសរសេរទី1សិនទៅយើងអាចសរសេរទម្រង់ដូចគ្នាក៏បានដែរយើងសរសេរ give me ខាងព្រមអញ្ចឹងអូខេយើងអាចសរសេរបែបនេះបងប្អូនអញ្ចឹងយើងចុចសញ្ញាព្រួញទៅអូខេអញ្ចឹងChatGPT នឹង generate ឲ្យយើងរូបភាពខុសៗគ្នាប្លែកៗអញ្ចឹងណាបងប្អូនឥឡូវខ្ញុំសាកយកចំណុចទី5នេះតើវាជារូបភាពបែបណាអញ្ចឹងណាឥឡូវយើងចូលទៅកាន់ Leonardo ហើយយើង generate ម្ដងទៀតមកអូខេយើង generate មកអូខេអញ្ចឹងតើតើតនឹងការសួរទៅកាន់ ChatGPT ទៅលើរូបភាពដែលយើងចង់ធ្វើឲ្យដូចគេអញ្ចឹងបងប្អូនអាចយករូបភាពគេមកហើយបងប្អូនសួរបែបនេះបងប្អូនសួរបែបនេះមកគឺបានហើយបានន័យថាយើងសួរបែបហ្នឹងហើយយើងដាក់ចំនួន10រូបភាពខុសៗគ្នាអញ្ចឹងណាបងប្អូនតែបើសិនយើងចង់ឲ្យយកដូចគេតែម្ដងបងប្អូនគ្រាន់តែសរសេរបែបនេះយើងដាក់រូបភាពហើយយើងសរសេរបែបនេះមកបងប្អូនអាចដាក់ give me a prompt for this similar ឬក៏បងប្អូនមិនចាំបាច់ដាក់ similar ក៏បានបងប្អូនដាក់ image ក៏បានដែរអញ្ចឹងគឺអត់ជាបញ្ហាទេសំខាន់យើងដាក់ upload រូបភាពហើយយើងសរសេរបែបនេះមកចុចសញ្ញាព្រួយទៅគឺវានឹង generate រូបភាពឲ្យយើងដូចលក្ខណៈបែបហ្នឹងអញ្ចឹងណាបងប្អូនឥឡូវយើងចូលទៅមើល Leonardo វិញយើងអូខេលយមែនទេបងប្អូនចានេះយើងអាចកែកុនអីតាមក្រោយទៀតបងប្អូនអាច check មើលនៅក្នុងនេះនៅក្នុងពី1ដល់10នេះអញ្ចឹងបងប្អូនអាច check មើលទៅរូបភាពមួយណាស្អាតរូបភាពមួយណាត្រូវចិត្តបងប្អូនស្រឡាញ់ចូលចិត្តអីបងប្អូនអាចយកបានអញ្ចឹងបន្តមកទៀតយើងធ្វើការ generate រូបភាពទាំងអស់នេះទៅជាវីដេអូអញ្ចឹងណាបងប្អូនឥឡូវខ្ញុំ save រូបភាពសិនមកអញ្ចឹងបងប្អូនចុចកន្លែងនេះមកនេះកន្លែងនេះបងប្អូនចុចនៅនឹងមកយើងចូលទៅរករូបភាពរបស់យើងដែលយើងបាន download បាញ់មិញមកថតតែរូបភាពឆ្កែដែលយើងបាន download បាញ់មិញនេះអូខេឥឡូវខ្ញុំយករូបភាពមួយនេះចាបន្តមកទៀតបងប្អូន copy នេះ motion របស់វាយើង copy ប៉ុណ្ណេះមក
យើងមិនចាំបាច់កែកូនឯច្រើនទេបងប្អូនឬក៏យើងចង់កែក៏បានដែរកន្លែង like នេះយើងប្រូដាក់ដកវិញមកអូខេយើងដាក់ប៉ុណ្នេះមកអូខេប៉ុណ្ណឹងគឺអូខេហើយបងប្អូនហើយយើងចុចពាក្យកន្លែងនេះកន្លែងខ្យល់នេះកន្លែង grade 30នេះយើងចុចកន្លែងហ្នឹងមកគឺយើង generate ដែរហើយចំពោះរូបភាពនេះបងប្អូនអាចតាដាក់Ray motorbike ក៏បានអត់ជាបញ្ហាទេបងប្អូនអញ្ចឹងយើងចូលមកកាន់ Hilo វិញមកយើងដាក់រូបភាពមួយទៀតមកអូខេឧទាហរណ៍រូបភាពមួយនេះចុះយើងសរសេរពាក្យបែបនេះមកអូខេយើងសរសេរបែបនេះមកបងប្អូនហើយយើងចុច generate តែម្ដងមកអញ្ចឹងបងប្អូនបន្ទាប់ពី generate ហើយបងប្អូនអាចយករូបភាពនិងវីដេអូដែលយើងបាន generate ហើយហ្នឹងយកទៅផ្គុំចូលគ្នាកាន់នៅក្នុង CapCut ហើយយើងបញ្ចូលសលេងមកគឺជាការស្រេចហើយយើងអាចយកទៅផុសនៅក្នុង Facebook Reel ឬក៏ YouTube Short TikTok អីជាដើមបានអញ្ចឹងណាបងប្អូនអញ្ចឹងតើតោងនឹងការធ្វើ generate រូបភាពបែបនេះហើយនឹងរូបភាពសត្វហោះជិះឆាប់យងបែបនេះគឺមានតែប៉ុណ្្នឹងឯងគឺអរគុណច្រើនមែនទែនបងប្អូនសម្រាប់ការទស្សនានៅវីដេអូមួយនេះបើសិនជាមានចម្ងល់អីអាច comment សួរនៅខាងក្រោម channel បានខ្ញុំនឹងចាំតបហើយនឹងចែករំលែកជូនទៅកាន់បងប្អូនជានិច្ចអរគុណច្រើន